សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកមើលវីដេអូមួយទីរាយប៉ុន្តែមិនទាន់ដឹងថាចំណងជើងអ្វីទេហើយពាក្យ keyword ដែលខ្ញុំនៅ search គឺកសិកម្មចិញ្ចឹមគោហើយសង្ឃឹមថាអ្នកទាំងអស់គ្នាមើលវីដេអូនេះហើយបានព័ត៌មានបន្ថែមពីខ្ញុំនឹងយកទៅជាគំនិតអ្វីដែលខ្ញុំផ្សាយទៅគឺជាទំនួលខុសត្រូវរបស់ខ្ញុំពួកខ្ញុំអ្នកបច្ចេកទេសកសិកម្មកុំឲ្យវែងឆ្ងាយពេកតោះអ្នកទាំងអស់គ្នាទៅមើលវីដេអូមួយដែលខ្ញុំនៅ search ហើយខ្ញុំវាយពាក្យថាkeyword ថាកសិកម្មចិញ្ចឹមគោអូខេកសិកម្មចិញ្ចឹមគោអូមានវីដេអូខ្លួនឯង pop up លើគេហ្មង trend អត់ទេមើលអានេះរបៀប number 1 trending ខាងចិញ្ចឹមគោហ្មងល្អយ៉ាងដែរតោះទៅមើលការចិញ្ចឹមគោនៅខេត្តរយងបច្ចេកទេសចិញ្ចឹមគោដាក់នៅបណ្ដោយទៅគេដាក់បច្ចេកទេសចិញ្ចឹមគោប៉ុណ្ណាណីអាក្រោមគេនេះអញ្ចឹងតោះយើងទៅមើលទាំងអស់គ្នាតោះយើងទៅមើលវីដេអូនឹងតែម្ដងទៅកុំចាំយូរខាតពេលរហូតដល់ជុំឆ្នាំនិងណាស់ស្ងួនអងនឹងអូននាំគ្នាទៅកសិករនៅក្នុងភូមិប្រៃតូចនិងភូមិអំពិលជ្រុំឃុំទន្លេបាត់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំ 30% នៃកសិករក្នុងភូមិទាំងពីរជាង500គ្រួសារនាំគ្នាចិញ្ចឹមគោជាលក្ខណៈគ្រួសារទទួលផលល្អមានជីវភាពធូរធារលោកធឿនប៊ុនធីមអាយុ38ឆ្នាំជាកសិកររស់នៅភូមិអំពិលជ្រុំបញ្ជាក់ឲ្យដឹងថាកាលពីមុនកសិករចិញ្ចឹមគោតាមលក្ខណៈបុរាណគោស៊ីស្មៅតាមវាលតាមចំការស៊ីចំបើងស៊ីដើមស្លឹកសណ្ដែកដីជាដើមមួយរយៈពេលចុងក្រោយបាទវីដេអូនឹងគឺមកពីខេត្តកំពង់ចាមហើយស្មៅគាត់ល្អមែនទែនស្មៅនេះស្លឹកច្រើនប្រភេទវាអីចេះមើលទៅដូចជាគីនីប្រភេទគីនីពួកនេះពួកត្រូវគីនីប៉ុនវាខ្ចីឬក៏គាត់ឆាប់ច្រូតពេកឬក៏មិនដឹងទេតោះមើលឲ្យលំអិតជាងនេះតិចមើលជ្រៅស៊ីជម្រៅជាងនេះទៀតដើម្បីមានពាក្យមានយោបល់ខ្ញុំចាប់ដើមវិភាគនិយាយតាំងពីដំបូងពីព្រោះក្រែងទៅវីដេអូវាចង់ពាក់កដាលវាអត់មានព័ត៌មានអីសោះអញ្ចឹងណាអញ្ចឹងកុំធ្វើចិត្តថាខ្ញុំរំខានហើយនេះមានការណែនាំពីមន្ទីរកសិកម្មខេត្តទើបកសិករបែរមកជ្រើសរើសយកពូជស្មៅ4ប្រភេទគឺស្មៅ1គីនី2ប៉ុមបាសា3មូឡាតូនិងទី4ស្អីគេស្មៅគីនី1ប៉ុមបាសា2គាត់និយាយថាមានស្មៅ4ប្រភេទគីនី1ប៉ុមបាសា2ឥឡូវខ្ញុំអត់ដឹងថាស្មៅគីនី1នោះស្អីគេតែអត់ដឹងដែរហើយបើគីនីពំបាសានឹងគឺស្មៅគីនីមុខពំបាសានឹងហើយហើយខ្ញុំឲ្យព័ត៌មានលម្អិតទៅលើគីនីពំបាសានឹងតែម្ដងទៅគីនីពំបាសានឹងអ្នកខ្លះវានៅក្នុងវាប្រភេទជាមួយគីនីស៊ីមួងដែលខ្មែរយើងហៅថាគីនីពោះស្វាយដែលគេបកប្រែពីភាសាអង់គ្លេសថា purple guinea ហើយវាមកពីណាគីនីនឹងគឺជា hybrid napier ដែរ napier គេប្រកាសយកស្លឹកដែលមើលទៅឃើញស្លឹកច្រើនពេកវាទៅជាឈ្មោះវិជាសាស្ត្រមួយផ្សេងខុសពី Napier ប៉ុន្តែដល់នឹងមានឈាម Napier ដែរណានៅក្នុងគីនីបុបសានឹងហើយឈ្មោះវិជាសាស្ត្ររបស់អំបូគីនីដែលល្អ Hybrid Vibe នេះគឺPanicum maximum អញ្ចឹងយើងដឹងឈ្មោះវិជាសាស្ត្ររបស់គីនី Purple ហើយគីនីស៊ីមួងហីដែលយើងហៅតាមថៃថាគីនីស៊ីមួងនឹងដែលខ្មែរយើងអាចហៅថាគីនីពោះស្វាយនឹងដែលស្លឹកវាទៅវិញហើយមានឈ្នោតមានស្វាយមើលទៅឃើញអត្តសញ្ញាណនឹង
អឺប៉ុន្តែឈ្មោះវិជាសាស្ត្រនឹងដូចគ្នាអញ្ចឹងវាតែមួយនឹងកុំឲ្យឆ្ងល់ពេកណា genus ជាមួយ space តែមួយ species និង genus តែមួយហើយតែមើលស្មាទី3អីគេមិញឥឡូវយកព័ត៌មានលម្អិតពីស្មាគីនីនឹងទៅគីនីនេះគឺទិន្នផលរបស់វា40តោនស្ងួតអញ្ចឹងមានន័យថាប្រហែលជា90តោនស្រស់អានេះទិន្នផលល្អបំផុតណានៅបើសិនជាអត់ថែទាំបានត្រឹមពាក់កណ្ដាលទេយើងអាចថា50តោនបានទេអញ្ចឹងចិញ្ចឹមគោបានស្ដួយស្ដើងមែនទេប៉ុន្តែផលប្រយោជន៍និងពេញនិយមរបស់វាស្អីគេហេតុអីបានគេពេញនិយមដាំគីនីនឹងម្ល៉េះមិនមែនឃើញដាំទេគឺវាជាប្រភេទដែល tolerant មានន័យថាធន់ទ្រាំអឺនឹងដាតគោខ្មែរយើងអឺគោស៊ីផ្ទាល់អញ្ចឹងគេប្រើសម្រាប់ rotation មានន័យ40ទៅ45ថ្ងៃគឺលេងឲ្យគោស៊ីម្ដងស៊ីលមុំតាមស្បើយទុកឲ្យស្មើនៅសម្រាប់40ទៅ45ថ្ងៃដោយការស្រោចទឹកដាក់ជីសត្វថ្មីលេងឲ្យស៊ីវិញអញ្ចឹងគេអត់ជ្រូតដូចក្នុងវីដេអូនឹងទេតែដាំជ្រូតអញ្ចឹងមិនបាច់ទេបងអើយបងឈ្មោះបងអីទេមិញនឹងម្ចាស់កសិដ្ឋាននឹងអឺមួយថ្ងៃមួយថ្ងៃហ្នឹងមិនបាច់រោស៊ីអីកើតទេចិញ្ចឹមគោដកក្បាលជ្រូតតែស្មៅគោហ្នឹងបានហើយឬក៏គាត់ចិញ្ចឹមបំពន់គាត់ដាក់ថាគាត់មិនធ្វើអីក្រៅពីចិញ្ចឹមគោប៉ុន្តែគោដកក្បាលមិនសមយើងចំណាយខ្លួនឯងមួយថ្ងៃមើលថែទេព្រោះបច្ចេកទេសផ្សេងៗល្អប្រសើរជាងនឹងឆ្ងាយណាស់អញ្ចឹងគីនីបងភាសាដូចខ្ញុំបានប្រាប់រួចហើយហើយគេមិនសូវជ្រូតទេពោះជ្រូតវាបើយើងមិនគិតពីការចំណាយទៅលើការជ្រូតកម្មការជ្រូតដឹកជញ្ជូនអីហ្នឹងមិនសូវទេប៉ុន្តែពេលគិតទៅគឺថាវាខុសឆ្គងមែនទែននៅក្នុងការអនុវត្តបច្ចេកទេសកសិកម្មពីព្រោះយើងគិតចំណេញបើសិនជាយើងចិញ្ចឹមគោដែលមិនគិតចំណេញវាមិនអីទេតែបើយើងគិតចំណេញត្រង់ហ្នឹងគឺយើងត្រូវដកចេញណាប្រូតេអ៊ីនរបស់វាគឺនៅនិយាយរួមនៅខ្មែរនៅថៃជាជាប់គ្នាហ្នឹងគឺដាំបានតែពី10ទៅ14ទេអន12%ហើយល្អ14%នៅស្រុកខ្មែររែងប៉ុណ្ណឹងប៉ុន្តែជា record នៅចិនគេដាំបានពី14ទៅ17% protein អានឹងគេ control គ្រប់យ៉ាងគ្រប់យ៉ាងហើយខ្មែរយើងក៏អាចដាំបានដល់14ទៅ17%ដែរប្រសិនបើយើងគ្រប់គ្រងគ្រប់យ៉ាងប៉ុន្តែដាំរបៀបយើងសំចៃសពគ្រប់ទឹកក៏សំដីក៏អត់សូវល្អជីក៏សំអញ្ចឹងជា record នៅស្រុកខ្មែរនៅថៃគឺតាមការវិភាគលទ្ធផលវាបានឃើញធ្លាប់ឃើញតែពី12ទៅ14%ប៉ុណ្ណោះនៅប្រូតេអ៊ីនរបស់វានឹងអញ្ចឹងគុណសម្បត្តិរបស់គីនីស៊ីមួងនេះគីនីមុំបាសានេះឬក៏ឈ្មោះស្មៅដែលមានឈ្មោះវិជាសាស្ត្រថាផនីគុំម៉ាស៊ីមុំនេះគឺទី1គេប្រើសម្រាប់បលេងឲ្យគោស៊ីដោយ40ឲ្យគោឲ្យស្មៅសម្រាប់40ថ្ងៃទៅ45ថ្ងៃឲ្យស៊ីម្ដងទៀតវិលជុំឲ្យស្រោចទឹកដាក់ជីហ្នឹងទៅហើយនឹងអាចជាគុណសម្បត្តិរបស់វានឹងហើយក៏វាអាចចិញ្ចឹមគោបានច្រើនគោសមដែរប៉ុន្តែមិនមែនច្រើនជាស្មៅដតៃទៀតទេគាត់ដែលថានេះចំណុចវិជ្ជមានប្រឡេងឲ្យស៊ីមានទិន្នផលខ្ពស់គឺគីនីហ្នឹងឯងពួកគីនីហ្នឹងឯងតែបើដាំជ្រូតចឹងកើតទេតោះទៅមុខតិចទៀត Stylo សម្រាប់ជ្រូតឲ្យគោស៊ីលោកប៊ុន Stylo សម្រាប់ជ្រូតឲ្យគោស៊ីមិញដូចលឺបន្ទាប់ពីគីនីហ្នឹងដូចលឺអីមួយអញ្ចឹងខ្ញុំសូមខាត់ថយក្រោយតិចទៀតថយក្រោយតិចព្រោះមិញលឺគីនីរូតស្អីគេមួយទៀតស្ដាប់អត់ទាន់4 Stylo សម្រាប់ជ្រូតនិងទី4 Style 2 Pombasa 3 Molato អូ Molato
នៅក្នុងកសិដ្ឋានរបស់គាត់ក៏និយាយពីមូលតោក៏និយាយពីមូលតោ1ក៏មិនដឹងមូលតោ2ក៏មិនដឹងមិញឃើញពីដំបងហ្នឹងវាមានគីនីលាយស្តៀងស្តៀងស្មៅបរាំងបន្តិចដែរអញ្ចឹងមើលទៅប្រហែលជាហ្នឹងហើយមូលតោប៉ុន្តែដោយសារតែការថតអត់ចិត្តអញ្ចឹងពិបាកមើលអញ្ចឹងគាត់ថាគាត់មានដាំមូលតោដែរឥឡូវមូលតោហ្នឹងគឺជាស្អីមូលតោហ្នឹងគឺជាប្រភេទស្មៅមួយដែលសពគេនិយមប្រើជា cover cropping មានន័យថាយើងដាំដំណាំហើយយើងអត់ចង់បាញ់ថ្នាំសម្លាប់ស្មៅយើងអត់ចង់ធ្វើដីប្រចាំទេយើងយកគ្រាប់មូលតោនឹងទៅព្រោះនៅចំការមួយចំការផ្លែឈើហូបផ្លែមួយព្រោះវាទៀបទៀបទេស្មៅមូលតោនឹងគ្របដីរមងគ្របដីហើយបលែងឲ្យគោស៊ីអញ្ចឹងគោនឹងបានទិន្នផលល្អប្រសើរប៉ុន្តែជាអកុសលមូលតោនេះទិន្នផលទៀបមែនទែនគឺទិន្នផលពី10ទៅ17តោនស្ងួតមានន័យថាប្រហែលជា30ទៅ40តោនបើគិតជាចំគោហើយប្រហែលក្បាលទេខ្ញុំអត់ដឹងទេបានតិចមែនទែនហើយបើយើងគណនាឲ្យត្រឹមត្រូវទៅគឺប្រហែលជាក្រោមប្រហែលជា5ប៉ប៉ានឹងហើយខ្ញុំអត់ចង់គិតលំអិតដល់នឹងទៀតអញ្ចឹងចាំយកទៅគិតខ្លួនឯងទៅគឺទិន្នផលរបស់វាប្រហែលគឺ40វា10 17តោនស្ងួតអញ្ចឹងវាហាក់ជា3ទៅ40តោនស្មៅហ្នឹងហើយឈ្មោះវិជាសាស្ត្ររបស់វាគឺ Prascaria rusiensis បើយើងនិយាយដល់ Prascaria អញ្ចឹងយើងឃើញហើយថាណាគេនៅក្នុង space ជាមួយគ្នានឹង Prascaria C ហ្នឹង Prascaria ហ្នឹងគឺស្មៅបរាំងសក់ខ្មែរយើងស្មៅបរាំងក៏ប្រសកម្មយ៉ាមូទីកាស្មៅបរាំងនឹងអញ្ចឹងអំបោវាគឺទិន្នផលតិចតិចណាតែគុណសម្បត្តិរបស់វាស្អីគេមូឡាតូនឹងដូចខ្ញុំថាអញ្ចឹងប្រើ cover cropping សម្រាប់យើងភ្ជួរដីចម្ការចោលទៅយើងព្រោះតែព្រោះម្ដងវាមិនអាចដុះពេញផ្ទៃដីបានទេយើងត្រូវបង្កើនដងស៊ីតេស្មៅនឹងទៀតព្រោះទៀតព្រោះរហូតដល់ឃើញក្រាស់ខ្មឹកតែម្ដងអត់ខ្វល់ថាអស់ប្រមាណទេកុំគេនិយាយថាម៉ាតា10គីឡូទេបងម៉ាតា35គីឡូទេបងយកទៅព្រោះប៉ុណ្ណឹងចប់អត់មែនទេគឺ1ហិកតាដាំឲ្យពេញដងស៊ីតេក្រាស់ខ្មឹកទើបអាចឈ្នះស្មៅចង្រៃយើងមើលទៅឃើញវាដោះមកក្រាស់ទើបហៅថាគ្រប់ណាអញ្ចឹងគុណវិបត្តិមួយទៀតគឺប្រូតេអ៊ីនរបស់វាទាបណាស់ទាបមែនទេពី10ទៅ14%នៅតំបន់ដែលអីមានការថែទាំមិនដិតដល់មានជីមានទឹកមិនត្រឹមត្រូវនិយាយរួមគឺដាំចោលនឹងទៅតាមធម្មជាតិហ្នឹងគឺពី10ទៅ10ពី10ប៉ះប៉ាន10%ហ្នឹងហើយបើសិនបើយើងថែក៏វាពី14ទៅ17%អីដែរណាហើយគុណសម្បត្តិរបស់វាគឺវាធន់ណាអត់បាច់ស្រោចទេដាំ2ខែចាំស្រោចទឹកម្ដងក៏បានដែរតែស្រោចម្ដងនេះដាក់ឲ្យជោគតែម្ដងទៅការដាំ2ខែស្រោចម្ដងក៏វាបានទិន្នផលល្អប្រសើរដែរហើយអ្វីដែលជាចំណុចវិជ្ជមានខ្លាំងបំផុតគឺដាំដោយមិនបាច់ស្រោចទឹកណាមានន័យថាវាចាក់ឫសចាក់អីរួចហើយប្រព័ន្ធឫសរបស់វាខ្លាំងមែនទែនប្រព័ន្ធឫសរបស់មូឡាតូហ្នឹងអញ្ចឹងនៅពេលដែលវាលូតវិវត្តរួចពេញលែងហើយនៅរដូវវស្សារដូវប្រាំងក៏វានៅតែឲ្យផលដែរគឺ 30% នៃទិន្នផលសរុបមានន័យថាយីអត់បាច់ថែទាំសោះបានផលដែរ30%នៃទិន្នផលសរុបក៏ប្រហាក់ប្រហែលនឹង4 5 6 7តោនអីដែរច្រើនដែរអញ្ចឹងវាជាចំណុចវិជ្ជមានសម្រាប់អ្នកចង់ចិញ្ចឹមគោតែខ្ជិលហ្នឹងណាអញ្ចឹងគឺល្អមែនទែនតោះស្ដាប់បន្តិចទៀតមិញឬ style low ឲ្យចុងក្រោយគេនឹងស្ដាប់ពីរដងប៉ះ style low
ទី4 stylo សម្រាប់អូខេទី4 stylo អឺអញ្ចឹង smart stylo នឹងជាអ្វី smart stylo នឹងគឺជាប្រភេទសំដែកបើនិយាយរឿងទិន្នផលធៀបទៅពីមុននឹងរឹតតែទៀបទៀតប៉ុន្តែហេតុអ្វីគេពេញនិយមម្ល៉េះនៅអូស្ត្រាលីអញ្ចឹងនៅប្រទេសផ្សេងផ្សេងទៀតឥឡូវនិយាយថាអូស្ត្រាលីអញ្ចឹងគេនិយមធ្វើជា smart សម្រាប់ធ្វើ wheel bonsai smart ឲ្យគោនៅរដូវ summer summer រដូវរំហើយអញ្ចឹងនៅរដូវរំហើយគេនិយមព្រោះហើយគេនិយមទុកឲ្យវាដោះអត់ព្រោះទេពីព្រោះអឺនៅប្រទេសខ្លះគេបង្កាត់ឲ្យវា dormant dormantry មានន័យថាដំណេកវាធ្វើវាធ្វើដំណេកនៅរដូវធ្លាក់ទឹកកកធ្លាក់ទឹកកកវាដេករលាយទឹកកកវាដោះអញ្ចឹងគេមិនព្រោះទេហើយការដាំ stylo នេះទៀតនៅស្រុកខ្មែរយើងតាំងពីកសិករធម្មតារហូតទៅដល់មន្ត្រីជំនាញស្ថាប័នក្រសួងដាំ stylo ដាំរួចបាន3ខែមិនទាន់ជួលឲ្យកូស៊ីខុសហើយអឺការដាំ stylo នេះគឺគេដាំទុកចោលមួយឆ្នាំមានន័យថាទុកវាចាស់ទុំក្របទម្លាក់ក្របចោលសិនបានលេខអូកូស៊ីអញ្ចឹងចាប់ពីឆ្នាំទី2ទៅយើងមិនបាច់ធ្វើអីទេយើងវត្តបែបហ្នឹងមិនបាច់ព្រោះទៀតទេវាដោះទៅដោះមកហើយគុណសម្បត្តិរបស់វាមួយខ្លាំងបំផុតហ្នឹងគឺវា improve fertility soil fertility មានន័យថាវាធ្វើឲ្យ microorganism soil មានសកម្មភាពដីមានគុណភាពឡើងវិញកែដីយកដំណាំកែដីបើសិនជាដីដែលយើងដាំមិនសូវកើតទេយើងគួរតែមិនសូវបានទិន្នផលទេធ្វើបន្លែធ្វើហើយដាំដំណាំអីមិនសូវបានផលទេយើងទុកដីឲ្យសម្រាប់ទៅទុកដីឲ្យសម្រាប់ដោយការដាំ cover cropping គឺប្រើ stylo នឹងទៅអាចចិញ្ចឹមគោបានដែរប៉ុន្តែទិន្នផលរបស់វាគឺ1តោនទៅ7តោនទេបើសិនបើយើងដាំអត់ថែទាំហើយដីដែលយើងត្រូវកែនឹងមានដីអត់ជីជាតិអញ្ចឹងគឺប្រហែលជា10 15តោនអីប៉ុណ្ណឹងអឺចាំគោបានតិចតែបើគិតទៅលើនឹងគុណភាពស្មៅគឺវាល្អជាងគេក្នុងអាពីមុនវាល្អជាងអាពីមុនទៀតហើយប្រូតេអ៊ីនរបស់វាមានដល់ទៅ22អឺភាគរយខ្ពស់ណាស់22%ហើយវាជាប្រភេទសណ្ដែកវាជានៅក្នុងគ្រួសារលេគីមវាមានផ្លែដូចសណ្ដែកតែវាទូចហើយទូចអាផ្លេចឈ្មោះវិជាសាស្ត្រឈ្មោះវិជាសាស្ត្ររបស់វាគឺstylosynthesis hamata អញ្ចឹងកំណត់សម្គាល់របស់វាភាគច្រើននៅច្រើនប្រទេសគឺមានពាក្យ stylo ហើយឈ្មោះ stylo ហើយឈ្មោះអញ្ចឹងឲ្យតែមាន stylo ហើយឈ្មោះ stylo ឈ្មោះគឺនៅក្នុងគ្រួសារហ្នឹងហើយ stylosynthesis hamata ហ្នឹងហើយប៉ុន្តែនៅប្រទេសខ្លះគេហៅ lady finger ពិបាកដែរចឹងឈ្មោះច្រើនណាស់ stylo នេះដោយសារវាមានប្រជាប្រិយភាពប្រទេសណាក៏មានខ្មែរយើងក៏មានដែរពីខ្ញុំធ្វើដំណើរកាត់ពីភ្នំពេញទៅសៀមរាបខ្ញុំឈប់នៅកំពង់ធំគឺតាមហៅតាមបដ ாய் ផ្លូវហ្នឹងតាមខេត្តឧស្សាហ៍ហ្នឹងសុទ្ធតែ stylo ហ្មងល្អមែនទែនណាតោះមើលទៅមុខទៀតក្រូតឲ្យកូស៊ីលោកប៊ុនធីបន្តទៀតថាបើប្រៀបធៀបកូស៊ីស្មៅតាមលក្ខណៈធម្មជាតិឲ្យផលចាញ់កូស៊ីស្មៅពូជអូស្ត្រាលីបាទនេះគេថាកូស៊ីស្មៅតាមធម្មជាតិចាញ់ស្មៅចាញ់កូស៊ីស្មៅពូជអូស្ត្រាលីអញ្ចឹងគាត់បានបញ្ជាក់ថាស្មៅមួយណាទេដោយសារស្មៅទី1ស្មៅមួយដែលខ្ញុំចាប់អត់បានអត់ដឹងគេចង់និយាយស្អីគេពីស្មៅអីហ្នឹងតិចក៏គាត់ថាគីនីនឹងបំបាសានឹងខុសគ្នាឬក៏គាត់ភ័ន្តច្រឡំខ្ញុំអត់ដឹងអញ្ចឹងគាត់បែងគីនីមួយបំបាសា2អញ្ចឹងអត់ត្រូវទេអញ្ចឹងអ្នករាយការណ៍ប្រយ័ត្នមែនទេណានេះសំឡងខ្ញុំឃើញបើខ្ញុំអត់ឃើញទេកសិករទូទាំងប្រទេសហ្នឹងគឺវង្វេងដោយសារអ្នកផ្សាយហ្នឹងហើយអញ្ចឹង
ប្រយ័ត្នមែនទែនស្រាវជ្រាវបានច្បាស់លាស់សិនមុនផ្សាយណាមួយទៀតខ្ញុំចង់និយាយថាតើគាត់ហៅស្មើអីបាអូស្ត្រាលីអីយល់ដឹងថាគាត់ចង់ mention តើស្មើមួយណាទេ mention អាស្មើ4មិញដែលគាត់ចង់និយាយនឹងមួយណាទេប៉ុន្តែគាត់ថាវាគុណភាពល្អជាងគេគោធំលឿនជាងគេអញ្ចឹងស្មើទាំង4ហ្នឹងគោណាធំលឿនជាងគេគឺវាប្រហាក់ប្រហែលគ្នាទេប៉ុន្តែវាមិនខុសគ្នាប្រមាណទេប៉ុន្តែជាផលប្រយោជន៍ណាគោចូលគោប្រហែលជាផលប្រយោជន៍ប្រូតេអ៊ីនណាគឺនៅនឹងstylo ហ្នឹងហើយបើយើងសិលឹងប្រូតេអ៊ីនវាខុសគ្នាតិចតួចពីគេដែរតោះទៅមុខទៀតពូជស្មៅខាងលើក្នុងផ្ទៃដី1ហិកតាអាចចិញ្ចឹមគោបានចំនួន10ក្បាលក្នុងរយៈពេល10ខែយើងគាត់និយាយថាស្មៅទាំង3ពូជទាំងលើគឺអាចចិញ្ចឹមបាន10ក្បាលអញ្ចឹងប្រយ័ត្នអី stylo នៅស្រុកខ្មែរដាំបានតែ7តោនទេប្រយ័ត្នអញ្ចឹង7តោនទៅចិញ្ចឹមគោ10ក្បាលនឹងបាស់ជើងជ្រុងហើយគិតឡើងវិញហើយមូឡាតូ7 10តោនអូខេ7 10តោនក៏ចង់ប្របាក់ដែរប៉ុន្តែយើងយកមកលាយចំណីផ្សំលាយអីអាចទៅរួចណាយើងយកមកលាយចំណីផ្សំលាយចំណីផ្សេងទៀតឲ្យគូស៊ីផងមិនពឹងតែស្មើ 100% ទេអាចបាន10ក្បាលហើយចំណែកគីនីអូខេគីនីខ្ញុំថាវាប្រហាក់ប្រហែលនឹងអាច40តោនចង់ប្របាក់ដែរណាបើអានឹងប្រហែលជាគាត់និយាយទៅលើគោលដែរតែគាត់ចង់ថាងទិញចំណីទិញអីលីផ្សំអានេះអានោះទៀតណាដាំជាបំរុងជាអីហ្នឹងណាប្រមូលផលពី20លានរៀលទៅ32លានរៀលយ៉ាងស្រួលលោកស្មាត់លីអាយុ50ប្រមូលផល20លានរៀលទៅ32លានរៀលដោយគោ10ក្បាលហ្នឹងងប់អញ្ចឹងគោមួយបាន2លានហើយ10ក្បាលចាំមិនមានន័យថាគោមានកូនអញ្ចឹងខ្ញុំអត់យល់ថាគាត់ប្រឹងបច្ចាក់ពីអ្វីគោមានកូនហើយលក់កូនឬក៏លក់ស្មៅបើលក់ស្មៅមហិតា20លានរៀលដោយស្មៅទៅផល40តោនអាចារ្យផុតនឹងអញ្ចឹង1តោនវាប្រមាណ1តោនវា500ដុល្លារបាត់ហើយអេដើម្បីបាន5ពួកដើម្បី100ដុល្លារបាត់ហើយ100ដុល្លារជាងបាត់ហើយដើម្បីបាន20លានហ្នឹងហើយស្មៅ1តោន100ដុល្លារជាងអេមិនសូវថ្លៃដែរប៉ុន្តែមិនដឹងណាគេទិញដែរបើអាចឹងស្ដាប់តិចទៀតតើគាត់ចូលលុយពីស្មៅនឹងមហិតា20លានរៀលទៅ32លានឬយ៉ាងណាទឹកឆ្នាំរស់នៅភូមិប្រៃតូចក៏បានបញ្ជាក់ឲ្យដឹងដែរថាគាត់បានចិញ្ចឹមគោរយៈពេល20ឆ្នាំមកហើយចិញ្ចឹមតាមលក្ខណៈធម្មជាតិដោយឲ្យគោស៊ីស្មៅតាមវាលតាមទីចំការតាមព្រៃគោគាត់មានចំនួន10ក្បាលដែរក្នុងនោះមានមេចំនួន7ក្បាលមួយឆ្នាំវាឲ្យផលជាកូនបាន7ក្បាលដែរហើយកូនវាអាយុ1ឆ្នាំអាចលក់បានថវិកាជាង1លានរៀលបើយើងទុកដល់3ឆ្នាំអាចលក់បានជាង4លានរៀលក្នុងគោមួយក្បាលជាងមកត្រង់នេះគាត់ថាគាត់ទម្លាក់កូនគោមួយឆ្នាំ7ក្បាលណាច្បាស់ចែកត្មងមួយឆ្នាំ7ក្បាលប៉ុន្តែឲ្យប្រកាសថាវាទម្លាក់ឲ្យមួយឆ្នាំ7ក្បាលរាល់ឆ្នាំអញ្ចឹងបើសិនបើមួយឆ្នាំ7ក្បាលហើយគាត់និយាយថាមួយក្បាលគាត់លក់បាន1លានជាងនៅអាយុមួយឆ្នាំអញ្ចឹងមានន័យថាគាត់ចិញ្ចឹមគោក្នុងក្រោលនឹងវាដល់ទៅ4ទៅ10ក្បាលបូកអាឈ្មោល3ទៀត7ទៅ10ក្បាលបូកអាក្នុងពោះទៀតប៉ុន្តែជាអត់និយាយទេយើងនិយាយអាក្រៅនឹងគឺ7ទៅ10ក្បាលណា7ទៅ10ក្បាលពឹងដីមហតាឲ្យដោយដាំស្មៅ3ប្រភេទខាងលើនឹង
ច្រឡំហ្នឹងណាច្រឡំហើយនិយាយច្រឡំហើយតែបើសិនជាបើគាត់ចង់បច្ចៈអីផ្សេងកាលពីនឹងអ្នករាយការគាត់និយាយមិនអស់ហ្នឹងវាអាចចឹងប៉ុន្តែអ្នកស្ដាប់ប្រយ័ត្នស្ដាប់ច្រឡំគោ7ដកក្បាលប្រហែលជាដីលើសមហតាបានលើសមហតាក្នុងករណីដែលជ្រុតឲ្យស្មៅឲ្យស៊ីសុតហ្នឹងអញ្ចឹងគាត់និយាយថាគោមួយក្បាលអាយុមួយឆ្នាំហ្នឹងគាត់លក់បាន1លានជាងអញ្ចឹងយក1លានគុណជាងខ្ញុំឲ្យ2លានគុណនឹង7ទៅវា4ទៅ10លានអញ្ចឹងនៅតែស្ទើរ20លានដដែលទេអញ្ចឹងមានន័យថាដាំស្មៅច្រើនជាង2ហិកតាចិញ្ចឹមគោមេ7ក្បាលហើយមានកូនជាប់7ដល់ពេលលក់វិញទៅបាន20លានបានអត់ដល់20លានទេណាបានអត់ដល់20លានទេអញ្ចឹងអានេះខ្ញុំបញ្ជាក់ឲ្យអ្នកទាំងអស់គ្នាយកទៅពិចារណាទៅមជ្ឈុំក្នុងមួយឆ្នាំយើងអាចរកប្រាក់ចំណូលបានពី10ទៅ15លានរៀលផងដែរមកចុងបញ្ចប់គឺគាត់និយាយថាគាត់ចិញ្ចឹមគោ17ក្បាលដោយយោងថាគោមេ7គោឈ្មោះ3គោឈ្មោះ3ឬក៏គោអីផ្សេងដែលមិនមែនមេពូជហ្នឹង3ហើយទម្លាក់កូន7ទៀត4ទៅ10 7ទៅ10ហ្នឹងគឺមួយឆ្នាំគាត់ចំណូលបាន10លានជាហ្នឹងមជ្ឈុំប៉ុណ្ណឹងយោងទទួលស្គាល់ពូគិតទៅអ្នកទាំងអស់គ្នាក៏គិតថាវាអាចនឹងទៅប៉ុណ្ណឹងដែរប៉ុន្តែផ្ទៃដីដាំដុះស្មៅត្រូវតែបង្កើនគុណនឹង2លេងដាំឲ្យតែមេកូនកើតមកអត់អីស៊ីណាហើយការដាំដុះដោយជ្រូតស្មៅស្រោចស៊ីប្រចាំថ្ងៃចឹងអ្នកទាំងអស់គ្នាគិតឡើងវិញពលកម្មម៉ាស៊ីនមសូតពេលវេលាខ្ញុំគិតថាវាមិនមែនជារឿងត្រឹមត្រូវដែលគួរឲ្យអនុវត្តតទៅទៀតទេហើយបើអ្នកទាំងអស់គ្នាចង់ដឹងច្បាស់លំអិតថាតើគួរតែធ្វើបែបម៉េចវិញណាគួរតែធ្វើបែបម៉េចវិញនៅក្នុងនឹងនៅក្នុងបច្ចេកទេសឲ្យល្អប្រសើរនឹងអ្នកនរគ្នាអាចទំនាក់ទំនងមកខ្ញុំអ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាមិនចង់ពិបាកក្នុងការយល់ទ្រឹស្ដីចង់មើលគឺសុំកសិដ្ឋានដែលនៅក្នុងក្រមដែលអនុវត្តបច្ចេកទេសរបស់ខ្ញុំគេធ្វើម៉េចគេចិញ្ចឹមគោ10ក្បាលដាក់ក្រោលឲ្យស្រួលមែនទែនហើយក៏បានចំណេញលឹះនឹងដែរក៏បានចំណេញគាត់តែភាសានឹងគេបាត់អើយក៏បានចំណេញលឿនមួយឆ្នាំ10លាននឹងដែរខ្ញុំអត់ចង់មែនសិនបច្ចៈតល័យគេប្រាក់ចំណេញរបស់គេទេអញ្ចឹងក្នុងវីដេអូនេះគេពិតជាមិនបានផ្ដល់ព័ត៌មានលម្អិតពីអ្វីដែលគេចង់និយាយទេប៉ុន្តែអ្នកទាំងអស់គ្នាមើលកុំភ័ន្តច្រឡំអ្នកទាំងអស់គ្នាមើលត្រូវចេះពិចារណាណាហើយអ្វីដែលខ្ញុំផ្ដល់ទៅនឹងគឺដោយជាគោលគំនិតសម្រាប់អ្នកទាំងអស់គ្នាណាតិចខឹងតិចម្ចាស់វីដេអូមកខឹងអត់បានទេចំពោះបញ្ហាប្រឈមមានដូចជាខ្វះស្មៅនៅពេលកសិករចាប់ប្រកបរបរកសិកម្មដាំដំណាំគ្រប់ប្រភេទយើងពិបាករកស្មៅឲ្យវាស៊ីហើយនៅរដូវទឹកជំនន់យើងរឹតតែពិបាករកស្មៅឲ្យវាស៊ីថែមទៀតក៏មានជំងឺតិចតួចដែរដូចជាជំងឺរាករូសសាចាប់តែយើងអាចហៅពេទ្យសត្វឯកជនមកចាក់ព្យាបាលបានគោស្រួលចាប់ហើយមួយម៉ាត់នេះឆ្អែតហ្មងគាត់គោមានបញ្ហាជំងឺតែគាត់អត់រត់ទៅរោគមន្ត្រីតែគាត់បងពុនប្រចាំឆ្នាំទេគាត់ mention ច្បាស់ហ្មងទៅរោគពេទ្យសត្វឯកជនអញ្ចឹងមន្ត្រីនៅកំពង់នៅណាទៅកំពង់ចាមបងតែមិនដឹងស្រុកអីខ្ញុំភ្លេចទៅមើលត្រង់នឹងមែនទេនឹង1អ្នកដែលមើលវីដេអូរបស់វីដេអូដើមនឹងគឺប្រហែល10000អ្នកហើយអ្នកដែលមើលវីដេអូខ្ញុំនឹងប្រហែល1000អ្នកប្រហែល100អ្នកអញ្ចឹងគេគាត់នឹងផ្សព្វផ្សាយគាត់ចាប់ដើមផ្សព្វផ្សាយហ្នឹងមិនមែនគាត់ខុសទេគាត់ត្រូវគឺមានន័យថាសកម្មភាពរបស់យើងវាខុសហេតុអីបានគេអត់ទៅរោយើងណាហេតុអី
គិតពិចារណាមែនទែនអូហេតោះជើងនិយាយច្រើននំឈឺចាប់តោះលោកឲ្យតែយើងចិញ្ចឹមបានមានម៉ូយក្នុងស្រុកចាំទូទូទិញមិនពិបាកនោះទេឆ្នាំនេះគោមានហាងឆេងទីផ្សារល្អជាងឆ្នាំមុនគ្រួសារគាត់និងអ្នកចិញ្ចឹមគោក្នុងភូមិអាចលក់ដោះស្រាយជីវភាពគ្រួសារបានហើយកសិករអាចចិញ្ចឹមបន្ថែមទៀតបានដោយសារតែមានទីផ្សារល្អអឺវីដេអូចប់បាត់ហើយខ្ញុំមើលយ៉ាខ្ញុំមើលចង់ផ្លឹកហើយក្នុងវីដេអូនេះខ្ញុំបានផ្ដល់ព័ត៌មានអ្វីដែលខ្ញុំអាចផ្ដល់ទៅហើយគឺខ្ញុំមើលដល់ចំណុចណាដែលខ្ញុំអាចបន្ថែមបានគឺខ្ញុំបន្ថែមហើយកន្លែងណាដែលខ្ញុំវាប្រហាខ្ញុំវាប្រហាទៅហើយសង្ឃឹមតែម្ចាស់វីដេអូដឹងពីគោលបំណងគឺយើងផ្សាយដើម្បីឲ្យអ្នកចិញ្ចឹមគោប្រជាកសិករខ្មែរឬក៏អ្នកស្រឡាញ់វិស័យចិញ្ចឹមគោនឹងគាត់រីចម្រើនអញ្ចឹងណាអភិវឌ្ឍខ្លួនឯងដើម្បីថាកុំឲ្យគេកុំឲ្យគោលបំណងរបស់យើងបានផលវិជ្ជមានទៅដល់គាត់អ្នកមើលដែរណាអូខេអញ្ចឹងអរគុណចាស់អ្នកនរគ្នាកុំភ្លេច Subscribe នៅក្នុង Channel Nana Group សម្រាប់បន្តការគ្រប់គ្រងឲ្យខ្ញុំធ្វើវីដេអូនឹងបន្តទៅទៀតអរគុណចាស់អ្នកនរគ្នាបាយបាយ